បាទថ្ងៃនេះបងអូនថ្នាក់ទី 11C ណាបងអូនស្រីពេញចរិយាក៏ឡើងធ្វើលំហាត់ចំនួន complex កម្រិតថ្នាក់ទី11នៅឡើយទេអញ្ចឹងអាមុននឹងមើលកំណែរបស់គាត់យើងទៅមើលមេរៀនបន្តិចលក្ខណៈនៃចំនួន complex 2ស្មើគ្នាអញ្ចឹងចំនួន complex 2ស្មើគ្នាកាលណាផ្នែកពិតស្មើផ្នែកពិតហើយផ្នែកនិមិត្តស្មើផ្នែកនិមិត្ត មានន័យថាអង្គទី1យើងផ្ដុំតួអាអត់ e មួយដុំមាន e ទាញ e ជាកតាមួយដុំណាអង្គទី2ក៏ដូចគ្នាដែរតមកយើងហើយយកអាអត់ e ស្មើអត់ e អាមេគុណ e ស្មើមេគុណ e ហ្នឹងគេហៅផ្នែកពិតស្មើផ្នែកពិតផ្នែកនិមិត្តស្មើផ្នែកនិមិត្តអញ្ចឹងណាអញ្ចឹងយើងមើលឧទាហរណ៍ទី1រក x y តាមករណីខាងក្រោមអញ្ចឹង x បូកឲ្យកតាឲ្យ 2y ដក 1e អញ្ចឹងស្មើ2ដក 5e បាទ2ដក 5e អញ្ចឹងយើងទាញបាន x ស្មើ2ហើយនឹង 2y ដក1ស្មើដក5បាទអញ្ចឹងដក1វាជូនទៅអង្គទី2វាបូកអញ្ចឹងយើងបាន 2y ស្មើដក4អញ្ចឹង y ស្មើ2ហើយនឹង x x ស្មើ2 y ស្មើដក2ណាអញ្ចឹងយើងមាន homework ច្រើនបាទមានកខកហើយបងប្អូនទី11អាច screenshot វីដេអូនេះទុករៀនសាកល្បងធ្វើណាបាទនេះចម្លើយបងអូនចន្ទរាមិញហើយនេះចម្លើយរបស់បងអូនស្រីចរិយាណាគាត់ធ្វើចម្លើយអញ្ចឹងអ្នកនៅកន្លែងដល់រៀនធ្វើដែរចឹងវីដេអូហ្នឹងបញ្ចប់ប៉ុណ្ណេះ។